ជំរាបសួរលោកគ្រូអ្នកគ្រូនេះជាការបង្ហាញពីរបៀបប្ដូរមុខងារបដូរថ្នាក់សម្រាប់គ្រូដែលកាន់ថ្នាក់ចាប់ពី2ថ្នាក់ឡើងទៅថ្នាក់បឋមថ្មីចឹងនៅពេលដែលយើងចូលមកដល់ផ្ទះហ្នឹងសូមលោកគ្រូអ្នកគ្រូចុចទៅលើ profile បន្ទាប់មកចុចពាក្យថាប្ដូរថ្នាក់នៅពេលនេះលោកគ្រូអ្នកគ្រូនឹងឃើញថ្នាក់ទី1ខនិងថ្នាក់ទី1កអញ្ចឹងហើយលោកគ្រូអ្នកគ្រូត្រូវជ្រើសរើសនេះថ្នាក់ទី1ខដែលបច្ចុប្បន្ននេះគឺការឥឡូវយើងបដូរមកថ្នាក់ទី1កវិញដោយជ្រើសរើសមកបន្ទាប់មកអ្នកគ្រូចុចនៅលើប៊ូតុងដែលមានពាក្យថាបដូរថ្នាក់រៀននៅពេលនេះគឺយើងបានបដូរថ្នាក់រួចរាល់ហើយចា៎ចឹងសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលបានទស្សនាវីដេអូនេះនឹងមានវីដេអូជាបន្តទៀតសូមអរគុណ